thấy gọi ngay cả phong tài cuốn vòng vê nâng ẩm nút kia thà kia chưa mà hàm nát bà thì trong cầm tích mai tới chịp hay bà vậy cầm pơ ngay bóng ôn slong đập rung đai slong đập đuôi phong sờ bố ta mê top út nhưng mình dương mình mưa nghi kia thế bàn tay kia kia và cái út này bộ môi thế ngay á slong đập rung đai mang mai bàn thì slong bàn phong bà admin đập bộ môi space nhìn đẹp admin đập bộ môi space đó hay miền bom ôn dân khác comment chớ nè xua thắng sàn ảnh mấy cái mình pra thì ở son bay mấy cái mình pra pena pra bà sân nông po bom ôn dương miền ca chưa chẹt tục chất lực là đặng nòm nè lục miền bắp bị sầu chiều mi top đọt làng thu cài chân sàn là phiệp na pra ở bốt bọc phết na sàn là phiệp na pra ở bốt bọc phết naปีหน้าถ่ายเพอนะปีหน้าถ่ายเพอนะคือนักดักน้อมโลกบานกัดกูหลอดนะยื่นเหมือนแม่เนี่ยจำบังดิยื่นมือคืนหนึ่งนะจะมันใหญ่ตาม Facebook จังเรื่องคลาเหมือนอาจยกมอกโบสายไอจานติก่อนไอ้บอมโอนมีนกาชื่อเจ้าเรื่องนักดักน้อมยื่นเจ้าบ่ยื่นทำต่อไงยื่นตุกจอให้ยื่นแต่เพอถือใส่เทียดจังยี่จังนะยิ่งใหญ่อย่างยี่สู้ท่าปัจจุบันนี้เอาไว้ได้ยืนกับปองตะปรานี่คือยืนตกบานให้ตายืนจำบัจจุบันน้องตะปราคือไอติดยืนไอตะปราเป็นนามวยใส่ตะเลือกาคึดกู้อ่อนบอกสะดังนอนยืนลุกดังท่าตาเธอเผลอเป็นน่ะจำบัจในเป็นน่ะครับบ่ายืนเอาได้เธอเนี่ยจำบังยืนรับดังเตะส่งไปแต่ขยมคลอบเฟื่อเจปรีอาใบคลอบประยุทธ์ชักนะในสมองภูมิได้ก่อขยมยุ่งอดดอเลยบ่าเหมือนแม้นพวกนี้วิเปียปอนหนึ่งขบวนสับบอกอ่อนการปราบประหารวิเปียปอนหนึ่งขบวนสับขบวนเธอสังเกตยังอะไรเธอพ้องยังอัดยุลพ้องให้ยังติดชงาได้ยังสมัยบองอ่อนยังยุลกลมชงาได้กลมชงายังกรอแต่ปราบเปียทายยังจืดแฉะเรื่องทางดักนอนยังเตยบานให้ขยมอัดชลอยฉลองจะมวยกลมช่างเตยปีผัวพวกนู้นเก๋เขาบัดชิดรู้แต่ให้โดยเฉพาะเมียนนี่เยอะเอาไว้ได้เมียนพอไปยาวจำพวกชิดตีนะประเทศชิดกำปองตายแต่ตัวการเฉลี่ยเปลี่ยนปีประเทศจัดขางปีสตรีเสียมคือสหการจะมวยเสียมไปประหารหมดเลยประเทศหลวนเองตาบ่เอาบ่เหมือนเอาขยมหายพวกเอาน้องจีพวกเขาบัดชิดตาเอาขยมหายพวกวิไอนะเวียมันได้สกอลกับเรื่องที่ปันใต้เวียมันในน้อมตัดดักน้อมได้ทลบประยุทธ์ในขนมสมรภูมิโดยสมเด็จดิจูปรำมาร้อยปรำเลือกใครในเรื่องสมรภูมินะยังก็แต่เมื่อกับเรื่องโดยพวกเอานั่งกับเรื่องเวียมันใช้บังเพราะนั่นพวกไปช่างนั่นแกไปตีนะฮะเรื่องก็ใช้บังเต้ตายหมอกดอลมาเตะอย่าบอลเอามีตัวในศพทำไมแต่ถือทื่อแจ๊นะไม่ก็เหมือนบังเต้พีเอชโซนใบจะสั่นนั่นไม่ก็เหมือนบังเต้บ่ายังจะบัดแต่เผลอหรือไอ้บ่ยังเผลอแต่เบอมาพายมวยยังตกจอยนะยังบัดแต่เผลอไอ้เซนติดนะขโมยเถอะยุ่งอะไรนั่นพวกเอาไปช่างเว้นนั่งแขกเอาไปช่างเสกแต่เวียดใต้พวกเวียดคบขบัดนี้จะมวยพวกชาวซิมแต่ห้อยจังวีอัดเมนคู่ขบาลสมัยเต้บ่ายังอัดเมนคู่ขบาลสมัยเต้นะสกเกอโอบอมโอนะกี่ไปช่างสมัยจิตลิจมรันตายสิริเขาบัดจิตซ้ำหลังซีเวียไปช่างครบเรื่องต่างบ่าไปช่างครบเรื่องต่างยอมบัดได้ชลอยเต้พี่ผู้ยืนแต่ชลอยเธอไอ้ยืนกับปงใต้เราบุลตุบตุลจมวยไทยบ้านบังการปอดเมียงคลายจิตจานเกเธอสังเครียมจัตสักนะเกเธอสังเครียมจัตสักจังเนี่ยยืนแต่ตุบอันนั้นเกประกาศปอดเมียงคลายจานนะจังให้บ้านขยมไตในใหญ่ท่ากรมยกปอดเมียงไทยหมอกบอกปลายห้ายกตัดสายพี่ผู้ปอดเมียงไทยคล้าเวียบังการเอายืงเมียนกาจะบอกจะบอลเวียบังการเอายืงเมียนกายุลฉลามเวียบังการเอาเมียนกายุลข้อบอกเรือถนัดดักน้อมบอกเรือกองตอบยืงนะดึงไงนั่งไงเวียดาบทรายท่าสมอระพุ่มต่อในจงบินนั่งดับบีที่ตังนั่งเวียกันกาบานเอาให้ไอ้บอมโอนชื่อเวียไหนฮะชื่อไหนบางกองตอบยืงกำลังชัวมุกยืงไปลิสินะแต่เฮียนยืงไปอำยืงในปิงไปตีในปิงอย่าเล่นหน้าท่าต่างอ๋อทั้งเมียนเจนตนาอัดเมียนเทบองโอน
นี่ให้ជាព័ត៌មានคล้ายៗផ្សាយបំបត្តិទឹកចិត្តកងទ័ពយើងតែកងទ័ពយើងអ្នកច្បាំងគឺដឹងតាយើងអត់មានបាត់បង់កន្លែងណាទេបាទវាផ្ដាច់ស្ពាននឹងយើងជឿចាប់ពេកហើយបងប្អូនព្រោះស្ពានហ្នឹងមិនមែនគោលដៅយោធាទេណាមិនមែនគោលដៅយោធាទេណាអញ្ចឹងនេះឥឡូវចំពោះមុខអ្វីដែលយើងត្រូវធ្វើទី1កុំនាំគ្នា share ព័ត៌មានคล้ายៗទី2មានការជឿជាក់លើរាជរដ្ឋាភិបាលនិងកងទ័ពយើងទី3រួមគ្នាចលនាជួយកងទ័ពជួរមុខយើងតាមរយៈស្បៀងតាមរយៈនេះតាមរយៈនោះហើយខ្ញុំអង្វរទៀតព័ត៌មានកុំចេះតែ share ហើយអង្វរអស់លោក MMO មេតាឈប់យករូបវរៈកងទ័ពពលីឬរបួសយកមកបង្ហោះខ្ញុំសូមអង្វរអស់លោក MMO មួយចំនួនឈប់ទៅអាណិតគ្រួសារពួកគាត់ហើយអាណិតទៅដល់កងទ័ពជួរមុខយើងវាប៉ះពាល់សតិអារម្មណ៍ដែរហើយសំណូមពរឲ្យនាយកដ្ឋានប្រចាំបទល្មើសបច្ចេកវិទ្យាសហការជាមួយក្រសួងប្រៃសណីធ្វើយ៉ាងណាស្រាវជ្រាវរក MMO នោះឲ្យបានខ្ញុំមិនជឿថាសមត្ថកិច្ចយើងហើយនឹងក្រសួងប្រៃសណីដែលជាអ្នកគ្រប់គ្រងsocial media ហ្នឹងមិនអាចរកឃើញទេរកឃើញបើយើងរកឃើញចាត់វិធានការច្បាប់ 3-4 នាក់ទៅអាហ្នឹងគឺថយហើយមួយទៀតសូមបងប្អូនយើងមិនអ្នកប្រើប្រាស់ Facebook ប្រជាជនអីហ្នឹងកុំថតរូបការចល័តទ័ពកុំថតរូបទីតាំងទ័ពកុំថតរូបសភាវុធរបស់យើងណាឧទាហរណ៍ថាឥឡូវទីតាំងរបស់យើងនៅកន្លែងណាផ្លោងអីចេញកុំទៅថតកុំទៅប្រហោះអានោះវាគ្រោះថ្នាក់ហើយដល់ឡែកបងប្អូនកងទ័ពកងកម្លាំងជួរមុខយើងមួយចំនួនតូចទេដែលគាត់ចូលចិត្តថតប្រហោះ live សកម្មភាពគាត់បាញ់គាត់នៅក្នុងលេនដ្ឋានស្អីយកមកប្រហោះចេញហ្នឹងណាសូមអង្វរកុំគ្រោះថ្នាក់ស្លាប់តែខ្លួនឯងទេខ្ញុំអង្វរអង្វរទៀតបងប្អូនប្រហោះចង់ឲ្យគេចាប់អារម្មណ៍ចង់បង្ហាញថាបងប្អូនបានលះបង់ដើម្បីជាតិខ្ញុំអរគុណណាស់អរគុណបងប្អូនប៉ុន្តែធ្វើអញ្ចឹងដោយសម្រាប់ខ្លួនឯងឃើញទេគ្រាន់តែយើងប្រហោះរូបដែលយើងថតពីលេនដ្ឋានហ្នឹងចេញបឹបគ្របមកដល់ភ្លាមពីព្រោះគេមានម៉ាស៊ីនគេមានឧបករណ៍ចាប់ scan ទីតាំងគេមានគេជំនាញ IT ហើយយើងអត់ដឹងយើងថតលេនដ្ឋានយើងថតបាញ់គ្នាអីយកមកប្រហោះគ្រោះថ្នាក់ខ្លួនឯងបងប្អូនកុំឲ្យសោះកុំឲ្យសោះបាទយើងទៅប្រហោះទៅស្អីចាំចប់សង្គ្រាមយកមកប្រហោះមកណែអនុស្សាវរីយ៍ណែការលះបង់ដើម្បីជាតិរបស់ខ្ញុំនរណាក៏គេដឹងដែរដល់ទៅពេលបងប្អូនទៅប្រហោះវាអត់មានស្លាប់ខ្ញុំទេខ្ញុំនិយាយនេះអង្វរបងប្អូនយើងមួយចំនួនទូចដែលកំពុងតែច្បាំងគ្នាផងថតប្រហោះផងព្រោះថ្នាក់ណាស់គាត់តែគេឃើញលេនដ្ឋានគេ search ហើយគេវាយគ្របមកដល់ភ្លាមស្លាប់ច្រើនគ្នាហើយណាបងប្អូនត្រូវដឹងហើយមេបញ្ជាការគាត់ក៏អប់រំច្រើនដែរអ្នកខ្លះគឺគាត់ដូចចូលចិត្តអារឿងប្រហោះហ្នឹងហ្មងគ្រោះថ្នាក់ណាស់បងប្អូនគ្រោះថ្នាក់ណាស់អូននេះវាសួរពូមិន S16 ចូលមកស្រួលម៉េចក្មួយហើយក្មួយឯងទៅសួរចោលមិនដឹងតែទៅសួរពូមិនដឹងព្រោះអានោះវាចោលណាវាចោលអញ្ចឹងសូមឲ្យនាំគ្នាឈប់ថតរូបការចល័តតបចល័តអីនេះប្រហោះប្រងព្រាតអានឹងអត់ចំណេញទេកុំបងប្អូនរួមគ្នារៃអង្គាគ្នាជួយណាកងទ័ពជួរមុខជួយជនភៀសខ្លួនឥឡូវមកដល់ម៉ោងនេះជនភៀសខ្លួនឡើងដល់ជាង 30,000 នាក់ច្រើនណាស់បាទច្រើនណាស់ច្រើនណាស់បាទគាត់និយាយអត់ស្ដាប់គាត់ប្រហោះមេគាត់ប្រាប់ហើយគាត់អត់ស្ដាប់បាទអ្នកខ្លះមេប្រាប់ហើយអត់ស្ដាប់ព្រោះប្រហោះហ្នឹងវាគ្រោះថ្នាក់ឥឡូវនេះយើងមានតែរងចាំមើលជប់នេះថាតើម៉ោង 10គេថៃហ្នឹងគេគោរពបាត់ឈប់បាញ់អស់បាទណាចាំមើលម៉ោង 10យប់នេះពីព្រោះថៃពិភពលោកនេះថៃមិនអាចនៅតែឯងទេ
bà thấy mình ai luôn nơi tại anh đi hai thấy anh nó tin mình men chỉ Putin đi Putinประเทศในรัสเซียchỉ mà hàm này anh nó tin ở đây gọi ngay dụ làm tay chăm tiền bà đấy chẳng riêng group bọt chụp bánh như ớt dục đi như đồng trăm mươi thằng ngọc nè cái bà cái thật kỳ mình group thế thì nơi đầu vay ai cho mình được sấy vay máu ai mai nó ớt chơi vay vinh men nè môi dục môi thứ ngày nó đang hay ta thử ấy khác nè nè มือ nghi tọt mai lại thử ấy khác không làm về tầm rong chua nên mà vô mồi lỗ đó ste nè thà cho đó ăn xe khi thà kỳ ngọt tập buồn nè đi là buồn đậm nè còn tay còn là đa mà xu mà đặt máu chiêng mà rồi lấy những kết mơ tại bà nhóm ắt đăng vào màn này bóng ôn vì phổ dưỡng ắt tại đào rọc mọi nơi lừa một vùng tề còn là đăng thang kia slap tràn tại kỳ mẹ chia chun kỳ mong đi và mỗi ngày đi thay slap ắt miền còng pon nè để rọp pon nè bóng ôn chia bị say prey chan chụp chày bằng tạc cuồn mọi tại châu mà hay ngọt ở bên sau này sao tích á nhưng mà vô là hai đấy bàn hàng prey chan chụp chày hay nắng bằng tạc cuồn để slap tràn nơi khang ra vì hía rửa đói miền cháy lòng chấm đang là slap tràn được kia phần té về miền đàm chứ rửa câu về miền núm mồi khác buồn kẹp ấy chẳng nó nơi sao ruột là tại bởi prey chan chụp cháy bằng tạc cuồn ấy cứ vì nó sai sót ắt miền núm ắt miền đàm chứ ắt miền lên là tha na đái thở crab kích phốt đi chẳng ta bế âm sao chấm cứ chọc ắt miền rồi đuổi tệ nè chẳng hay bạn nhầm tha khang chụp chơi prey chan ấy cứ plong chụp ở đây nhà bế âm dương sao trồn đón đó cứ ngọt tràn tập năm hay mong đấy cứ chẳng trong khơi nhờ chôn chết thấy có bông đặt thơ bắt đặt cam này quạt mình tờ xe xa môi để nhầm mới tới chập ở đó mẹ nè khơi xa mối quạt tờ xe lỏ chôn chết hay nè nè quạt tờ xe bị mà mắt quạt thà tờ xe xa thấy á quạt đãปรับ từ นายกรัฐมนตรีនឹងទៅហ៊ានថៃថាឲ្យឈប់រកសម្លេងឆ្នោតពីសេចក្តីស្លាប់បានន័យថាពួកនេះកំពុងតែចង់បានសម្លេងគ្រប់គ្រងតាមរយៈបញ្ជូនទៅហ៊ានខ្លួនឯងកូនចៅទៅហ៊ានជនជាតិថៃនឹងឲ្យមកស្លាប់ជាមួយនឹងទៅហ៊ានកម្ពុជាដើម្បីចង់បានប្រជាប្រិយភាពខ្លួនឯងបែរជាយកទៅហ៊ានឲ្យមកស្លាប់តទេឥឡូវបងប្អូនមើលមានហេតុផលអីត្រូវច្បាំងគ្នាបើយើងមានបញ្ហាព្រំដែនយើងយកបញ្ហាព្រំដែនហ្នឹងមកដាក់លើតុទៅយើងទៅជែកគ្នាទៅយើងចរចាគ្នាទៅរឿងព្រំដែនហ្នឹងបើយើងការទុកមិនសុខចិត្តយើងប្តឹងតុលាការអន្តរជាតិទៅហេតុផលអីដែលយើងត្រូវទៅច្បាំងគ្នាហេតុផលអីយើងទៅបាញ់គ្នាយើងណាទៅចង់បាញ់គ្នាយើងណាទៅចង់ច្បាំងគ្នាបាទអញ្ចឹងការច្បាំងការបាញ់នេះគឺជាគោលបំណងរបស់ថៃដើម្បីឈ្លានពានយកទឹកដីយើងដោយប្រើកម្លាំងប្រវត្តិគេអត់ចង់ប្រើច្បាប់ទេណារឿងព្រំដែនអត់មានរឿងអីត្រូវស្លាប់សោះឥឡូវនេះចលនារបស់ប្រជាជនថៃនៅប្រទេសថៃកំពុងតែផ្ទុះឡើងដោយសារតែប្រជាជនគេស្លាប់ច្រើនកូនចៅប្រជាជនគេស្លាប់ច្រើនអ្នកធ្វើតាហ៊ានហ្នឹងបាទស្លាប់ច្រើនមកស្លាប់នៅហ្នឹងហ្មងចឹងស្អែកនេះគឺមានការមកធ្វើបាតកម្មនៅបាងកកយើងរាល់ថ្ងៃនេះអត់ចង់មានទេសង្គ្រាមអត់ចង់ច្បាំងគ្នាទេអញ្ចឹងហើយបានរាជរដ្ឋាភិបាលយើងនេះណាសម្ដេចធិបតីលោកអត់ធ្មត់ណាស់កងទ័ពយើងគ្រប់បាត់បញ្ជាអត់ធ្មត់ណាស់ឥឡូវម៉ោងនេះពេលដែលយើងអត់ធ្មត់ពួកប្រឆាំងវាថាខ្លាចគេកំសាកមិនក៏មិនវាយទៅឥឡូវនេះដល់ពេលវាយអាអ្នកដែលថាវាយទៅហ្នឹងណាអត់មានមកក្បែរទេអត់មានមកជួបមុខទេយើងដែលអត់មុតនេះអ្នកវាយបាទ
វាថាចោលចឹងទៅហើយឃើញបងប្អូនអ្នកប្រឆាំងមួយចំនួនគាត់ភ្ញាក់រលឹកដើម្បីជាតិគាត់ងាកមកគ្រប់គ្រងជួយវាយសៀមជួយវាយអីដូចគ្នាតែលើកលែងតែពួកអាក្បត់ជាតិ3ចំនួនហ្នឹងគឺអត់មានកែបានទេអានោះសន្តានវាកែអត់ចេញទេបាទអញ្ចឹងពីថ្ងៃនេះយើងបងប្អូនក្មួយយុវជនណាត្រូវខិតខំរៀនសូត្រឲ្យមានចំណេះដឹងខ្ពង់ខ្ពស់ដើម្បីជួយជាតិយើងកាលណាយើងជួយជាតិតើតែយើងរៀនមានចំណេះយើងមិនអាចនាំគ្នាទៅប្រហោះម៉ូតូមកជួយជាតិយើងបានទេយើងមិនអាចនាំគ្នាទៅជក់គ្រឿងញៀនមកជួយជាតិយើងបានទេយើងមិនអាចទៅដើរផឹកស៊ីឲ្យមកជួយជាតិយើងបានទេការខិតខំរៀនសូត្រយកចំណេះវិជ្ជានេះណាទៅផលិតដ្រូនទៅធ្វើការងារនេះទៅធ្វើការងារនោះដើម្បីជាតិអានោះបានជាតិយើងខ្លាំងគេអត់ដែរតសើយើងកាន់ដាវដេញកាប់គ្នាគេអត់មានតសើយើងទៅប្រហោះម៉ូតូទេអាប្រហោះម៉ូតូកាន់ដាវកាប់គ្នាបងតូចបងធំបង្កើតក្រុមនេះក្រុមនោះអនាគតមានតែជាប់គុកអត់មានអីចំណេញក្នុងទេចឹងក្មួយបងប្អូនក្មេងចំនួនក្រោយនាំគ្នាខំរៀនសូត្រណាលះបង់ចោលនៅអំពើអបាយមុខផ្សេងហើយចាប់ពីពេលនេះកុំភ្លេចខ្លួនបងប្អូនប្រជាពលរដ្ឋខ្មែរយើងកុំឆាប់ភ្លេចខ្លួនសូមបន្តធ្វើពហិការផលិតផលតំណែងថៃតទៅមុខទៀតណាយើងនាំគ្នាពហិការតំណែងរបស់ថៃតទៅមុខទៀតបាទយើងលើកទឹកចិត្តនិងគ្រប់គ្រងផលិតផលក្នុងប្រទេសយើងបាទណាឈប់ទិញឈប់ប្រើអ្នកទៅផ្សារម៉ាក្រូអ្នកទៅផ្សារស្អីដែលទិញរបស់របរថៃនឹងឈប់ទៅបាទអូយទៅបាច់ប្រលះទេពួកអាក្បត់ជាតិនឹងអូនអើយយើងនាំគ្នានិយាយតែពីរឿងក្នុងប្រទេសយើងទៅនាំគ្នារួមគ្នាជាធ្លុងមួយវាយតែសត្រូវរបស់យើងមកនេះគឺសៀមឆ្លៀនពៀនយើងត្រូវការរួបរวมគ្នាជាមួយរដ្ឋាភិបាលជាមួយកងទ័ពដើម្បីជួយទប់ទល់ជាមួយសត្រូវឆ្លៀនពៀននេះជាអ្វីដែលយើងចង់បានបំផុតណានេះជាអ្វីដែលយើងចង់បានបំផុតខ្មែរក្នុងខ្មែរក្រៅរួមគ្នាជាខ្មែរតែមួយសំឡេងខ្មែរតែមួយប្រាប់ពិភពលោកថាថៃកំពុងឆ្លៀនពៀនកម្ពុជាណាហោះ S16 ចូលមកដីខ្មែររហូតដល់80-90 គីឡូនេះជាការរំលោភយ៉ាងកំរោលហើយបើយើងខំរៀនអនាគតទៅគេលែងប្រហើនរំលោភយើងដល់កំរោលចឹងហើយខ្ញុំជឿថាថ្ងៃក្រោយរាជរដ្ឋាភិបាលយើងនឹងរៀបចំប្រព័ន្ធការពារជាតិបែបទំនើបទាន់សម័យដើម្បីការពារដកស្រង់ពីបទពិសោធន៍ម្ដងតិចយើងនឹងពង្រឹងខ្ញុំជឿជាក់ទៅលើថ្នាក់ដឹកនាំជឿជាក់ទៅលើរាជរដ្ឋាភិបាលណាថានឹងពង្រឹងសមត្ថភាពកងទ័ពសមត្ថភាពណាសពាវុធយើងឲ្យកាន់តែខ្លាំងឲ្យកាន់តែទំនើបដើម្បីឆ្លើយតបទៅនឹងមិនមែនយកមកគម្រាមគេដើម្បីការពារបូរណភាពទឹកដីឆ្លើយតបទៅនឹងការគម្រាមកំហែងពីអ្នកជិតខាងយើងសន្តិភាពជាមួយគេអត់សន្តិភាពជាមួយយើងបាទអញ្ចឹងការរៀបចំឡើងវិញនេះគឺសំខាន់ណាស់ជាពិសេសបើវាប្រើផ្សែងពុលយើងប្រើផ្សែងពុលដែរវាអត់គោរពច្បាប់អន្តរជាតិផងវាអត់គោរពយើងផងវាបាច់ផ្សែងពុលមកសម្រាប់យើងរឿងអីយើងយោគយល់វាអានេះយើងត្រូវរកផ្សែងពុលប្របណាមានផ្សែងពុលឡងឲ្យទៅវិញបាទខ្ញុំចឹងបានខ្ញុំទៅសេថាបងប្អូនគ្រប់គ្រងទេតែឥឡូវនេះគ្រាន់តែខមមិនរាប់ពាន់អ្នកគឺគ្រប់គ្រងឲ្យយើងមានផ្សែងពុលបញ្ជាក់ទៅវាវិញវាប្រើផ្សែងពុលយើងផ្សែងពុលវិញបាទកុំឲ្យវាប្រើតែចិត្តអត់បានទេឲ្យវាដឹងថាអាផ្សែងពុលហ្នឹងឲ្យបាច់ដាក់គេដល់ពេលគេបាច់ដាក់វិញវាមិនចឹងហ្នឹងហើយចឹងយប់នេះខ្ញុំសូមបញ្ចប់ការ live ប៉ុណ្ណឹងខ្ញុំអត់និយាយអីច្រើនទេខ្ញុំគាត់តែប្រាប់ឲ្យបងប្អូនយើងណាធ្វើអីមួយនៅពេលដែលប្រទេសកំពុងតែប្រឈមមុខនឹងការឈ្លានពានពីសត្រូវយើងត្រូវមានជំហរបែបណាយើងត្រូវចែករំលែកព័ត៌មានបែបណាដែលមានប្រយោជន៍សម្រាប់ប្រទេសជាតិយើងបាទ
nè thưa tại đương nó vay đại trăm tư còn ao vì bốc cho bao nè đằng này chẳng nhầm xong tập phần năng tê hay khóc ra ấy ở chia sài nhómประมาณ ngày nhóm mau điệp chồng sẽ biên sẽ lan cho mà đặt sẽ biên là tiền nhóm hơi điệp chồng hơi nhóm tranh tiệt hơi nhóm một định nào tiền đi ọt du tê nhưng mà tao một lên nhóm thử vô sẽ biên đã ai bom ôn chua mục mà tăng pì tiền miền chơi đò miền chơi thì hia chẳng thâu chả lát đâu bà của dương nơi sinh mặt ban bom ôn vì mình càng nghe nhóm còn tay vì chỉ cả tập một cách ruộng bọt chết dương còn mơ bầm nam thấy dương mẹ mình tay đi ca dương miên phê được cách ấy à năng tục ai cái thơ mẹ này dương ruộng kia bom ôn nè ruộng kia đầm bấy chết dương đầm bấy tức đây dương chân dương miên là tập hiệp phần na dương thưa phần năng thầy nhưng mà xa khăn nát bom ôn dương non kia smart chật prong priết và dương trong bàn chân chân nhom tập từ bên chập chập và hay chia sai ở toàn này hay chia thành sai nhom tập từ bên nhảy mà tập từ bên nhảy dân dụng đi xong chọc phần năng 200 ốp lọtพอ một đọc dụng đi thằng ta thì sẽ đọc anh đã chia cái đọc thì nên tập đây làm rich nâng dụ làm tray Malaysia đi có ớt ấy chạm mơ to tiết mà chân nhom mình chập cái lại số phần này hay số ốp tuần những trong cái sai nhom sầm lấy đi bà số ốp tuần số điều li bóng ôn này số chun po bóng ôn ở sầm nàng lo group này